Yeah.
ដីក៏ញាមវារអូរកគ្មានទេណាយដំណើរសាយសំសំអើយនឹងអើយដៃខ្លីសូមអូនប្រុសណាអេប្រាប់ឈ្មោះស្រីបានឬទេBye.
សាអើយទាំងឆោមឆាយជាដូចព្រះអាចារ្យរៀមប្រថាឯបានប្រងឯព្រះអានតាននឹងស្រោយើងរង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 ណាស្រស់អែមអស Thank you.
ឲ្យឆោ